โอเคสงกรมาដល់គ្នាហ្នឹងហើយថ្ងៃនេះដាច់ឆ្នាំហើយបងប្អូនយើងថ្ងៃនេះជប់នេះដាច់ឆ្នាំហើយឥឡូវគេខ្ញុំមានព្រីភ្លើងធុចក្រ៉ុន 4U បងប្អូនសេរីចាស់ពីមុនគឺវា 32P សេរីក្រោយគឺ 63P បងប្អូនធំមែនតើហ្នឹងហើយសេរីថ្មី Tiếp តតែមកដល់ឥឡូវយើង ចង់ណែនាំរកប្រាប់រៀបប្រាប់បងប្អូនហ្នឹងហើយហើយខ្ញុំក៏សូមទោះតាមវីដេអូដែរបើថាខ្ញុំនិយាយទៅរអ៊ូឬក៏និយាយថាມັນកបខ្វាយឬក៏មិនច្បាស់ឬក៏ខុសកន្លែងណាសូមខន្តីប័យទោះដល់បងប្អូនយើងហ្នឹងហើយឆ្នាំថ្មី2024ហេងដល់បងប្អូនហ្នឹងហើយនេះចង់ប្រាប់ថានេះអ៊ីនពតវា63អំពែបងប្អូនហ្នឹងហើយ63អំពែអ៊ីនពតតទៅមកទៀតមកប្រេកើរវាគឺ100អំពែណាហ្នឹងហើយហើយលក្ខការគេមាន3មានហឺតវ៉ុលនិងអំពែហ្នឹងហើយលក្ខការទាំងអស់គឺស្តារប្រភេទឌីជី ឥឡូវបន្តមកគឺប្រាកកទី1នេះ CB1 CB2 CB3 នេះគឺ control ជាមួយ3នេះគឺ control ជាមួយអានេះអាដោយផ្លាក់អ வு តធំៗ3ហ្នឹងហ្នឹងណាអាត្រង់អាទី4នេះគឺវាដលីងដ irect ជាមួយហ្នឹង input ដើម្បីយើងលីងទៅប្រាក់ស្លាក់ខ្សែផ្សេងទៀតណាព្រីភ្លើងផ្សេងទៀតហ្នឹងហើយបងប្អូនបន្តមកទៀតមកអឺអា3នេះណានេះអា3នេះ breaker ចាប់ពីទី4ដល់ទី6ហ្នឹងគឺយើងគឺយើង control ជាមួយនឹង power con output ខាង power con output ហ្នឹងហើយក្នុង breaker ក្នុង breaker គឺយើង control 3នេះពី2 power con 2 port power con 2 port power con ហ្នឹងហើយយ៉ាងវិមាន3យើង power con ស្មើ6អូខេហ្នឹងហើយបន្តមកទៀតមក breaker ទី7ដល់ទី7ទី8នេះពីនេះ គឺគាត់ control ជាមួយនឹងអា prekker socket socket ពណ៌សុំទោស socket ពណ៌ពណ៌ក្រហមនឹងកោស៊ីសុំនេះនឹងពីរនឹងហ្នឹងហើយតោះមកទៀតមក CB9 គឺ control មួយពណ៌ក្រហមនេះ CB9 ហ្នឹង control មួយនេះដើរជាមួយនឹងអាពណ៌ក្រហមតោះមកអាទី10ទី11នេះក៏ដូចគ្នាដែរគឺ control នឹងពណ៌បៃតងហ្នឹងណានេះទី10ទី11គឺ control ជាមួយនឹងផតពណ៌ពណ៌បៃតងហ្នឹងហើយហើយពេលអាទី12នេះ គឺយើងដាក់ជាមួយពណ៌ត្រូចိတ်ហ្នឹងឯងនេះត្រូចိတ်ស៊ីខ្រៅហ្នឹងនេះគ្នាហើយពេលទី3ក៏ដូចគ្នាដែរពីនេះ13 14គឺ control មួយពណ៌លឿងដាក់មួយពណ៌លឿងដល់ពេលទី15គឺដាក់ជាមួយនឹងពណ៌លឿងហាមផ្នែកខាងមុខហ្នឹងឯងបងប្អូននេះប្រភេទពួក mono ណាហ្នឹងឯងមានប៉ុណ្្នឹងឯងឥឡូវចាំយើងចាប់ផ្ដើមទៅប្រភេទពួក3 phase ម្ដងពណ៌នេះប្រភេទពួក3 phase បងប្អូនហ្នឹងឯង3 phase នេះ នេះយកនេះណាបងប្អូន black input របស់វាដូចចូលវាគឺ63អំពែនេះ link direct ដូចគ្នាមួយគ្នា link ទៅ plaq file មួយទៀត프리ភ្លឺមួយទៀតបងប្អូនយើងហ្នឹងហើយអូខេហើយទៅនេះក៏មានលេខា digital ទាំងអស់ hertz volt អំពែ volt អំពែអំពែមានលេខា3ហ្នឹងហើយហើយនឹង hertz មួយទៀតទាំងអស់4ហ្នឹងហើយនេះ phase ទី1 phase ទី2 phase ទី3ហ្នឹងហើយអូខេនេះ breaker មិនវា105បងប្អូនយើង breaker មិន100អំពែបន្តមកទៀតមកនេះអឺចាំបងប្អូនថា breaker 32អំពែនេះ cb 1នេះ control ជាមួយ output walk queue នេះអញ្ចឹងបងប្អូនហ្នឹងហើយបន្តមកទៀត CB CB2 និង3នេះគឺវាដារមកផតជាមួយ powercon នេះ1 2នឹងដូចគ្នាអញ្ចឹងណាហ្នឹងហើយចំណាឯរេកើទី4ទី5គឺដារមួយ socket port 2 port នេះពណ៌ក្រហមហ្នឹងពណ៌ក្រហមអូខេយើងចូលមករេកើទី8ទី6ទី6ដូចគ្នាណា32 pair control នៅលើ walk queue នេះឯង ፋ ទី2ណានេះចូល ፋ ទី2នេះ ፋ ទី1នេះ ፋ ទី2នេះមកអោតផូត ፋ ទី2បន្តមកទៀតមកពីរប្រេកឃ័រនេះគឺវាដាក់ជាមួយនឹងខាវខុនជួរនេះហ្នឹងណាហ្នឹងហើយបងប្អូនយើងដាក់ជួរទីហ្នឹងដល់ពេលប្រេកឃ័រទី ፋ ទី2ប្រេកឃ័រទី4នឹងទី5ហ្នឹងគឺវាដាក់ជាមួយនឹងពួទីចេញនេះឯងអឺផតសកឃិតពួទីចេញហ្នឹង ចឹងណាដល់ពេលមក ፋ ទី3ដូចគ្នាហ្នឹងឯងប្រេកឺលេខទី11ហ្នឹងវាខនត្រូជាមួយនឹងប្លាក់អៅពត់32 PA ប្លាក់ធំនេះឯងដូចគ្នាដល់ពេល2ផតពីប្រេកឺនេះគឺវាខនត្រូជាមួយនឹងនេះផត Powercon អៅពត់ចឹងណាបងប្អូនហ្នឹងឯងដល់ពេលបន្តមតិតពីប្រេកឺទី14ទី15ហ្នឹងគឺវាខនត្រូជាមួយដើរជាមួយនឹងពលលឿងនេះឯងហ្នឹងឯងមានប៉ុណ្្នឹងហើយបងប្អូនយើងហ្នឹងឯងពីភ្លើងយើងមាន ព e ីប្រភេទពួកអល្អល្អសេរីថ្មីហ្នឹងហើយហើយសូមសុំទោះផងបើងាយទៅអល្អឬក៏មិនច្បាស់ខ្លឡៃណាសូមបងប្អូនជួយខមមិនសួរខ្ញុំម្ដងទៀតមកតាមរយៈ Telegram ក៏បានដែរនេះយើងมันបានជាព្រៀងຕົកឬគួរយើងបានសរសេរជាការអធិប្បាយគឺយើងអឺមើលឲ្យយើងទេសឲ្យគឺយើងនិយាយយកតែម្ដងមិនបានសរសេរព្រៀងຕົកអីទេហ្នឹងហើយមានតែប៉ុណ្្នឹងហើយបងប្អូនយើងសូមធ្វើចិត្តចូលមកដល់បងប្អូនយើងហ្នឹងហើយសូមជូនពរបងប្អូនសុខភាពល្អសំណាងល្អដល់បងប្អូនគ្នាសូមអរគុណបងប្អូនដែលបានចូលទស្សនាវីដេអូ សូមសន្តិភាពច័យសេចក្តីទាំងអង្គអ្នកបងអូនឆ្នាំថ្មីហេងហេងសុខសប្បាយអរគុណច្រើនជម្រាបលាបាយបាយ